Bonjour à tous, bonjour tout le monde. Comment allez-vous? Comment ça va? J'espère que vous allez bien. Aujourd'hui, je voudrais partager avec vous une autre vidéo qui porte sur le passé récent. Le passé récent est un temps du passé. Voilà. Le passé récent. ទាំងអស់គ្នាធ្លាប់រៀនហើយឬនៅឬក៏ធ្លាប់ឮលោកគ្រូអ្នកគ្រូឬក៏មិត្តភ័ក្តិរួមថ្នាក់និយាយ passé récent passé récent vous avez-vous déjà entendu parler du passé récent à quoi sert-il le passé récent tout le monde le passé récent គឺជាចំណុចមួយនៅក្នុងវេយ្យាករណ៍ភាសាបារាំងដែលយើងឃើញថាមានការប្រើប្រាស់ច្រើនជាពិសេសគឺពេលដែលយើងនិយាយ voilà surtout à l'oral surtout à l'oral ជាពិសេសនៅពេលដែលយើងនិយាយគឺយើងច្រើនប្រើ passé récent voilà pour exprimer un fait accompli depuis peu de temps បាទឥឡូវនេះយើងនឹងលំអិតណាអំពីអ្វីទៅជា passé récent អំពី formation ទម្រង់ហើយនិង emploi ការប្រើប្រាស់ទី1យើងត្រូវស្គាល់ថា passé récent ហ្នឹងអីគេត្រូវស្គាល់សិនបាទក្រោយពីស្គាល់ passé récent និយមន័យជារួមបន្ទាប់មកយើងត្រូវរៀនអំពីទម្រង់ថា les formes ឬក៏ formation យើងត្រូវដឹងអំពីទម្រង់បើគណិតវិទ្យាគេហៅថារូបមន្តបន្ទាប់ពីយើងដឹងពីទម្រង់ហើយយើងត្រូវដឹងអំពីការប្រើប្រាស់ជាចំណុចចុងក្រោយនឹងឯងពីព្រោះយើងរៀនដើម្បីប្រើឬក៏យើងរៀនដើម្បីធ្វើអីផ្សេងយើងរៀនដើម្បីប្រើបាទរៀនដើម្បីយល់អំពីការមួយនេះដែលឈានដល់ការប្រើប្រាស់យល់ន័យនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃបើយើងបង្រៀនគេយើងចែករំលែកទៅអ្នកដទៃបើយើងស្រាវជ្រាវឯកសារយើងនឹងយល់អំពីអត្ថន័យនៃឯកសារនោះតាមរយៈការយល់ passé récent ហ្នឹងជាផ្នែកមួយដែរណាបាទអញ្ចឹងចំណុចទី1យើងនឹងដឹងអំពី passé récent និយមន័យជារួមទូទៅបន្តមកទម្រង់បន្តមកទៀត emploi នឹងផ្សារភ្ជាប់ជាមួយនឹងឧទាហរណ៍បងហើយ d'accord tout le monde le passé récent ទាំងអស់គ្នាគ្រាន់តែមើលពាក្យ récent récemment ណា récemment បានន័យថាថ្មីនេះណា récemment ជា adverb ថ្មីនេះ passé récent est un temps le passé récent est un temps du passé le passé récent ទាំងអស់គ្នាយើងរៀនគឺយើងអានឲ្យបានច្រើនដងអានឲ្យបាន 4-10 ដងទៅណាបាទអានពិចារណាអំពីអត្ថន័យរួមបាទកុំអានតែម្ដងឬក៏កុំមិនអានមើលតែទម្រង់ធ្វើយល់តែម្ដងយើងអត់បានយល់ស៊ីជម្រៅទេ Le passé récent est un temps du passé បានន័យថា passé récent គឺជាកាលមួយដែលស្ថិតនៅក្នុងអតីតកាល Le passé បានន័យថាអតីតកាលនៅក្នុង passé នេះមានកាលច្រើនណាស់មិនមែនមានតែ passé récent ទេវាមាន passé composé វាមាន imparfait វាមាន plus que parfait វាមាន passé simple វាមាន passé récent បាទមានច្រើនបាទហើយ le passé récent est un temps du passé ជាកាលមួយនៅក្នុងអតីតកាលណាបានន័យថាសកម្មភាពនោះកន្លងហួសហើយកាលណាយើងនិយាយអំពីអតីតកាលបានន័យថាសកម្មភាពវាកន្លងហួសហើយណាវាបាន accompli ហើយ d'accord bon le passé récent est un temps du passé son action se passe juste avant le moment où on parle qu'est-ce que cela veut dire tout le monde est-ce que vous comprenez bien cette explication son action se passe juste avant le moment où on parle vous comprenez bien Si vous comprenez bien cette phrase, vous allez comprendre
comment peut-on utiliser le passé récent ប្រសិនបើយើងយល់គ្នានេះយើងនឹងដឹងតែម្ដងថាតើយើងប្រើ passé récent យ៉ាងដូចម្ដេច D'accord tout le monde Voilà si vous comprenez très bien cette phrase vous allez comprendre tout de suite comment peut-on utiliser le passé récent D'accord Son action se passe juste avant le moment où on parle បានន័យថាយើងប្រើ passé récent នេះដើម្បីបង្ហាញអំពីសកម្មភាពដែលកើតឡើងដែលទៅតែកើតឡើងមុនពេលយើងនិយាយបាទន័យនឹងចង់បានន័យចឹង Son action se passe juste avant le moment où on parle សកម្មភាពវាកើតឡើងគឺមុនគឺគ្រាន់តែមុនពេលយើងនិយាយតែប៉ុណ្ណោះមុនពេលយើងនិយាយបន្តិចហ្នឹងគឺសកម្មភាពវាកើតឡើងបាទនឹងគេប្រើ passé récent ហើយយើងអាចនិយាយថាអតីតកាលថ្មីអតីតកាលដែលទើបតែកន្លងហួសថ្មីក៏បានដែរណាបើសិនជាយើងបកជាភាសាខ្មែរយើងអតីតកាលថ្មីអតីតកាលដែលទើបតែកន្លងហួសថ្មីក៏បានឲ្យតែយើងយល់ខ្លួនឯងណាបងប៉ុន្តែសំខាន់យើងមើលអត្ថន័យ son action se passe juste avant le moment où on parle សកម្មភាពហ្នឹងគ្រាន់តែវាកើតឡើងមុនពេលដែលយើងនិយាយបន្តិចយើងហូបបាយហើយដល់ពេលគេសួរយើងថាបងហូបបាយហើយឬនៅយើងថាខ្ញុំទៅតែហូបហើយអំបញ្ញមិញនេះទៅតែហូបហើយអញ្ចឹងមុននឹងតិចហូបបាយហើយមុននឹងតិចគឺយើងកំពុងហូបបាយប៉ុន្តែឥឡូវនេះហូបបាយហើយហូបមុននឹងតិចណាគ្រាន់តែវាកើតឡើងសកម្មភាពហ្នឹងវាកើតឡើងមុនពេលដែលយើងនិយាយនឹងបន្តិចប៉ុណ្ណឹងទៅហូបហើយមិញទៅហូបទៅផឹកទឹកហើយបាទចាំនិយាយចឹងណា Vous comprenez bien tout le monde Bon មួយទៀតបាទសង្កត់មួយទៀតឲ្យយើងកាន់តែយល់ Il s'emploie pour exprimer un fait accompli depuis peu de temps ដូចគ្នានឹងមិញហ្នឹងបាទ Il s'emploie pour exprimer un fait accompli depuis peu de temps វាត្រូវបានប្រើប្រាស់លើ passé récent ត្រូវបានប្រើប្រាស់ដើម្បីបង្ហាញអំពីទង្វើឬក៏សកម្មភាពមួយដែលត្រូវបានបំពេញមុននឹងបន្តិចបាទឧទាហរណ៍ថានេះជាខ្សែមួយបាទនេះយើងកំពុងតែធ្វើសកម្មភាពបាទ passé récent ដល់ពេលកន្លែងនេះគឺយើងនិយាយវាក្បែរគ្នាហ្នឹងណាបាទបើយើងហូបបាយហើយទៅតែហូបហើយមិនហ្នឹងបាទមានន័យចឹងណាបងអញ្ចឹងទាំងអស់គ្នាយល់ហើយអំពីការប្រើប្រាស់ខ្ញុំបញ្យល់ហ្នឹងគឺផ្សារភ្ជាប់ទៅតែម្ដងដោយសារតែមេរៀនហ្នឹងគឺវាខ្លីមិនវែងទេណាបាទហើយយើងvoilà on utilise surtout à l'oral d'accord tout le monde bon il est formé ចឹងការពន្យល់របស់ខ្ញុំនេះហាក់បីដូចជាបង្ហាញអំពីការប្រើប្រាស់មុនប៉ុន្តែយ៉ាងណាសំខាន់ទាំងអស់គ្នាយល់បាទដោយសារមេរៀននឹងខ្លីអញ្ចឹងភ្ជាប់គ្នាតែម្ដងទៅបាទគឺយើងប្រើដើម្បីបង្ហាញអំពីសកម្មភាពដែលកើតឡើងមុននឹងបន្តិចសកម្មភាពដែលកើតឡើងមុននឹងបន្តិចវាជាអតីតកាលដែរប៉ុន្តែវាអតីតកាលថ្មីបាទទាំងអស់គ្នាយល់បាទ Bon j'espère que vous comprenez bien mon explication parce que je pense que ce n'est pas difficile voilà bon il est formé du verbe venir conjugué au présent de plus verbe à l'infinitif យើងមើលទម្រង់របស់ passé récent ទម្រង់របស់ passé récent គឺ verbe venir បូក de បាទបូកនេះភាសាបារាំងថា plus voilà venir plus de plus verbe à l'infinitif ទាំងអស់គ្នាបាទតើទាំងអស់គ្នាស្គាល់ verbe à l'infinitif ហើយឬនៅ Qu'est-ce que cela veut dire le verbe à l'infinitif le verbe à l'infinitif បានសេចក្តីថាកិរិយាសព្ទដើមកិរិយាសព្ទដើមបានន័យថាកិរិយាសព្ទដែលមិនទាន់បំបែកកិរិយាសព្ទដែលមិនទាន់បំបែកឧទាហរណ៍ visiter នេះគេហៅថា verbe à l'infinitif កិរិយាសព្ទដើមបានន័យថាកិរិយាសព្ទដែលមិនទាន់បំបែកកិរិយាសព្ទដែលបំបែកហើយគេហៅថា le verbe conjugué នេះ le verbe conjugué ឧទាហរណ៍ថា je visite អត់បានតែយើងបំបែកហើយណាហ្នឹងអញ្ចឹង visite ហ្នឹងគឺ verbe conjugué កិរិយាសព្ទបំបែកវាលែងជា verbe à l'infinitif ទៀតហើយ
bờ sân chỉ kệ gia sắp nâu mà toàn bằng bài ông đi lưu verb à l'infinitif bờ sân bây giờ bỏ bài thấy lưu verb conjugué chẳng cái này điสังคมท่าแต่ออกเนี่ยโยนไฮสกอร์ท่าเอาไว้ตั้งคิดที่ยาสับดาเอาไว้ตั้งจิ๋วเรียบอลังฟินิทีฟก็เอาเกณฑ์ยี่หรือก่อนแต่ออกเนี่ยตัวสาวเชี่ยวเอกสารเซ่เคยเกณฑ์ยี่เรียบอลังฟินิทีฟเรียบอลังฟินิทีฟยังออกโยนจังยังโยนไปในไฮถ้าเรียบอลังฟินิทีฟบางในท่าเกณฑ์ยาสับดาจังเรียบเวอร์เนียโบกเดอร์โบกเกณฑ์ยาสับดาขึ้นส้มไปแจกอะไรนี่บังติเรียบเวอร์เนียเนี่ยเวอร์เนียនេះបានន័យថាមកឬក៏មកពីណាវើនីជាយ៉ាងដើកំពតអញ្ចឹងខ្ញុំមកពីកំពតប៉ុន្តែក្នុងន័យនេះវាមិនមែនបានន័យថាមកពីនឹងទេណាសូមទាំងអស់គ្នាកុំបកវាវើនីនេះកុំបកប្រែវាវើនីនឹងវាមានន័យរបស់វាប៉ុន្តែនៅពេលដែលវើនីបូកដើបូកកិរិយាសព្ទដើមវាចូលទៅជាទម្រង់ passé récentហើយបើវាជាទម្រង់ passé récent យើងត្រូវបកប្រែឬក៏យើងត្រូវយល់ទៅតាមអត្ថន័យរបស់ passé récent មិនមែនអត្ថន័យរបស់ vernier នឹងទេសូមកុំមានការផុតច្រឡំណាបើសិនជាយើងនិយាយថា je viens de Compot បានន័យថាខ្ញុំមកពី Compot បើសិនជាយើងនិយាយថា je viens de manger du riz ខ្ញុំទៅតែហូបបាយបាទមិនមែនខ្ញុំមកហូបបាយទេណាទាំងអស់គ្នាយល់បាទខ្ញុំបញ្ជាក់កន្លែងនេះមួយទៀតវា vernier នេះជាទូទៅគឺយើងបបែក opération de l'indicatif បានន័យថាយើងបបែកកាល présent ប៉ុន្តែវាអាចមានកុងតិចណានៅក្នុងអតីតកាលបន្តិចទៀតខ្ញុំនឹងបង្ហាញគឺយើងបបែក imparfait បាទប៉ុន្តែជាទូទៅគឺយើង présent de l'indicatif ប៉ុន្តែខ្ញុំនឹងចែករំលែកចំណុចហ្នឹងដែរដើម្បីកុំឲ្យឆ្ងល់ណាបងឥឡូវនេះយើងមើលឧទាហរណ៍បងឥឡូវនេះយើងមើលឧទាហរណ៍ដើម្បីយើងកាន់តែយល់ច្បាស់លាស់ស៊ីជម្រៅអំពីការប្រើប្រាស់ passé récent បន្តទៀតខ្ញុំរំលឹកថា passé récent គឺយើងប្រើដើម្បីបង្ហាញអំពីសកម្មភាពនៅក្នុងអតីតកាលដែលទើបកន្លងហួសថ្មីបាទហើយទម្រង់របស់វាគឺ vernier បូក préposition de បូក verbe à l'infinitif បានន័យថាverbe venir au présent de l'indicatif plus de plus le verbe à l'infinitif. Alors, la fête est finie. La fête est finie. Từng ông này ở trường riêng vậy có dừng chia diêm sa chop từ năng chi một hiệp rong năm phần trăm ngày. Dừng chia diêm cất priệp thiệp. Dừng chia diêm sờ máy từ đưa sẽ cả một hiệp phần trăm ngày để bọn dừng từ dừng chập dừng. Bởi dừng ở sờ máy từ đâuបាទជីវិតរស់នៅប្រចាំថ្ងៃឬក៏សកម្មភាពជាក់ស្ដែងទេយើងពិបាកនឹងយល់បាទអញ្ចឹងយើងស្រមៃទាំងអស់គ្នាថា la fête est finie បានន័យថាកម្មវិធីជប់លៀងទើបតែបានបញ្ចប់ហើយណា la fête est finie បានន័យថាសកម្មភាពបានន័យថាពិធីជប់លៀងចប់ហើយណាពិធីជប់លៀងចប់ហើយ mes amis viennent de partir បាទ la fête est finie mes amis viennent de partirជប់លៀងកម្មវិធីជប់លៀងឬកម្មវិធីបន់នឹងចប់ហើយបានបញ្ចប់មិត្តភ័ក្តិរបស់ខ្ញុំទៅចេញទៅអំបញ្ញមិញនេះបាទយើងអាចប្រើពាក្យអំបញ្ញមិញថែមក៏បានដែរបាទពីចុងបញ្ជាក់អំពីសកម្មភាពដែលទើបតែកន្លងពោះថ្មីបាទ vernier ណាបងប្អូនមាន vernier de partir ហ្នឹងគឺជាកិរិយាសព្ទដើមណា verbe à l'infinitif បាទឃើញទាំងបងប្អូនឃើញទម្រង់ហ្នឹងទេបាទបងអញ្ចឹងបូក partir ហ្នឹងជាកិរិយាសព្ទដើមអញ្ចឹងជាទម្រង់ passé récent la fête est finie mes amis viennent de partir កម្មវិធីចប់ហើយមិត្តភក្តិខ្ញុំទើបតែចេញទៅអំបញ្ញមិញនេះបាទទើបតែចេញទៅបាទកម្មវិធីចប់ហើយឥឡូវចេញទៅហើយហ្នឹងចេញទៅហើយប៉ុន្តែទើបតែចេញទៅមិញនេះអញ្ចឹងបានគេហៅថា passé récent ណាបាទ Carole vient d'avoir 18 ans កន្លែងនេះពីមុនគឺ de ប៉ុន្តែ de avoir បាទខ្ញុំបញ្ជាក់បន្តិចចុះដល់ពេលស្រៈជួបស្រៈគឺលុបស្រៈណាលុបចុះដាក់ apostrophe អញ្ចឹង Carole vient d'avoir 18 ans Carole ទើបតែមានអាយុ18ឆ្នាំបាទទើបតែចូល18ឆ្នាំដាច់ឆ្នាំនេះគាត់ចូល18ឆ្នាំបាទ
ចឹងទៅតែចូលទៅតែអាយុ18ឆ្នាំទេបង Antoine et Marie viennent d'acheter un ordinateur. Antoine et Marie viennent d'acheter un ordinateur. Antoine ហើយនិង Marie ទៅតែទិញ ordinateur ទៅតែទិញបានន័យថាសកម្មភាពហ្នឹងទៅតែកន្លងហួសហើយថ្មីបាទមិនមែនយូរលងនោះទេទម្រង់យើងដឹងហើយ venir de ហើយ acheter ហ្នឹងគឺជាកិរិយាសព្ទដើមle verbe à l'infinitif ហើយ de ហ្នឹងជា préposition venir ហ្នឹងបាទតាមទម្រង់របស់យើង la forme du passé récent d'accord bon ma mère vient de dépenser beaucoup d'argent ម្ដាយរបស់ខ្ញុំទៅតែចំណាយលុយអស់ច្រើនអញ្ចឹងអបមាថាគេបបួលយើងទៅទិញអ្វីមួយយើងអត់មានលុយទេដោយសារតែម្ដាយយើងទៅតែចំណាយលុយអស់ច្រើនបាទអញ្ចឹងសកម្មភាពនោះថ្មីយើងព្យាយាមប្រៀបប្រដូចទៅនឹងជីវភាពរស់នៅប្រចាំថ្ងៃឬក៏សកម្មភាពជាស្ដែងទើបយើងឆាប់យល់ទម្រង់មិនតបាចាំទេ venir de verbe à l'infinitif dépenser ហ្នឹងគឺជាកិរិយាសព្ទដើម de ហ្នឹងជា préposition ហ្នឹងគឺ venir nous venons de vendre la voiture ពួកយើងទៅតែលក់ឡានថ្មីនេះទេបាទទៅលក់ថ្មីនឹងតើឡានហ្នឹងនោះ nous venons de vendre la voiture អញ្ចឹង vendre ហ្នឹងជា verbe à l'infinitif de préposition venir បាទនេះគឺជាទម្រង់នេះគឺជាឧទាហរណ៍ដែលអាចបង្ហាញឲ្យទាំងអស់គ្នាយល់អំពីការប្រើប្រាស់លើ passé récent មួយទៀតយើងនឹងមើលអំពីនេះគឺករណីយើងនិយាយថា présent de l'indicatif ចុះបើក្នុងកុងតិចអតីតកាលឧទាហរណ៍ថាម្សិលមិញណាយើងនិយាយថ្ងៃនេះអំពីម្សិលមិញឬក៏2ថ្ងៃមុនយើងថាពេលដែលខ្ញុំទៅដល់ណាពេលដែលខ្ញុំទៅដល់ទ្វារណាបាទទ្វារទៅតែបាត់ថ្មីហើយឯងម្សិលមិញឯងពេលដែលខ្ញុំទៅដល់ទ្វារហ្នឹងទៅតែបាត់ហើយថ្មីទេបាទអញ្ចឹងសកម្មភាពទាំងអស់នេះវានៅក្នុងអតីតកាលទាំងអស់ដូច្នេះវា venir នេះឥឡូវខ្ញុំសរសេរទម្រង់ venir នេះ venir de បូក infinitif le verbe à l'infinitif បាទ verbe à l'infinitif បាទនេះយើងប្រើបានតែពេលបច្ចុប្បន្នទេពេល présent ណាពេលថ្មីនេះចុះបើយើងចង់និយាយ3ថ្ងៃមុននេះទ្វារទៅតែបិទហើយថ្មីទេពេលដែលខ្ញុំទៅដល់ណា3ថ្ងៃមុនទ្វារទៅតែបិទហើយថ្មីពេលដែលខ្ញុំទៅដល់អញ្ចឹងវា venir ហ្នឹងយើងលេងបបែកទៅជា présent កាលដែរពីព្រោះវាអតីតកាលទាំងអស់អញ្ចឹង venir ហ្នឹងគឺគេបបែកជា imparfait អាហ្នឹងក៏យើងដឹងណាបាទ à l'imparfait dans un contexte ណា dans un contexte du passé ណា le verbe venir est à l'imparfait ណាបាទនេះខ្ញុំគ្រាន់តែបញ្ជាក់ទេណាឥឡូវយើងមើលឧទាហរណ៍បន្តិចបាទឥឡូវនេះយើងមើលបន្តិចណាខ្ញុំបន្ថែមបន្តិចដូចខ្ញុំបាននិយាយពីមុននេះបន្តិចគឺបើយើងនិយាយអំពី présent de l'indicatif យើងបបែក venir ធម្មតា je viens tu viens il vient nous venons vous venez ប៉ុន្តែបើសិនជាយើងចង់និយាយពីម្សិលមិញអតីតកាល3ថ្ងៃមុន4ថ្ងៃមុនឬក៏ dans un contexte passé នៅក្នុងបរិបទអតីតកាល le verbe venir est à l'imparfait បាទគឺយើងបបែកជា imparfait ណាបាទហើយយើងមិនសូវជាឃើញច្រើនទេដែលយើងប្រើច្រើនគឺ présent de l'indicatif ប៉ុន្តែយ៉ាងណាយើងត្រូវរៀនដើម្បីយើងដឹងកុំឲ្យថាមិនដឹងមិនចេះហើយបង្កើតកំហុសខ្លះចឹងយើងជៀសវាងកំហុសឲ្យបានច្រើននៅក្នុងវេយ្យាករណ៍បាទ dans un contexte passé នៅក្នុងបរិបទអតីតកាល le verbe venir est à l'imparfait បំបែកជា imparfait ឧទាហរណ៍ le magasin venait de fermer ses portes quand je suis arrivé បានន័យថាហាងនេះទៅតែបិទទ្វារពេលដែលខ្ញុំទៅដល់ណាហាងទៅតែបិទទ្វារពេលដែលខ្ញុំទៅដល់អញ្ចឹងបើយើងចង់និយាយអំពីបរិបទអតីតកាលគឺ venir បបែកទៅជា imparfait ណា venir ហ្នឹងគឺយើងបបែកទៅជា imparfait ហ្នឹងឯងបាទបបែកទៅជា imparfait
បើសិនជាយើងអំពីបរិបទអតីតកាលណាប៉ុន្តែជាទូទៅដែលយើងប្រើច្រើនគឺ au présent de l'indicatif au présent de l'indicatif បាទចឹងប៉ុណ្ណឹងណាខ្ញុំសរុបមកវិញ passé récent វាមានទម្រង់ venir បូក préposition de បូក verbe à l'infinitif venir de ហើយការប្រើប្រាស់របស់វាគឺបង្ហាញអំពីសកម្មភាពដែលទើបតែកន្លងហួសហើយថ្មីបានន័យថាជាសកម្មភាពដែលកើតឡើងមុនពេលដែលយើងនិយាយបន្តិចយើងអាចប្រើពាក្យថាអំបញ្ញមិញណាបាទយោងតាមឧទាហរណ៍របស់ខ្ញុំមួយចំនួនសង្ឃឹមថាទាំងអស់គ្នាយល់bon merci beaucoup tout le monde au revoir à très bientôt